ជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ជេបអិលសូរុំទូមុខផ្សាយនេះបាទនេះគឺជាសកម្មភាពឡើងឈុតបែនបាទជូនភ្ញៀវនៅខេត្តស្ទឹងត្រែងបងប្អូនបាទអញ្ចឹងឈុតបែនមួយនេះម៉ូដែលរបស់វាគឺ អញ្ចឹងមួយឈុតបាទKPនេះគឺតម្លៃគឺខ្ញុំដាក់នៅលើអេក្រង់បាទហើយបើសិនជាបងប្អូនចង់តេតតងគឺតេតតងតាមរយៈលេខទូរស័ព្ទបាទ097 7674 3333បាទហើយខ្សែទី Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.